បាទសូមគោរពជំរាបសួរទៅដល់ជនរួមជាតិក៏ដូចជាប្រិយមិត្តក្នុងនិងក្រៅប្រទេសសូមគោរពជំរាបសួរលោកយាយលោកតាពុកម៉ែពុកមីងបងប្អូននៅសហគមន៍ខ្មែរនៅទីក្រុង Long Beach រដ្ឋ California សូមស្វាគមន៍កម្មមកដល់វេទិកាផ្សព្វផ្សាយសហគមន៍ដែលយើងផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California បាទអញ្ចឹងថ្ងៃនេះយើងមានកម្មវិធីពិសេសមួយដែលយើងលើកយកពីអង្គការអន្តរជាតិក្រៅរដ្ឋាភិបាលមួយដែលបាននឹងកំពុងបំពេញបេសកកម្មរបស់ខ្លួនជួយទៅលើខាងផ្នែកវិស័យអប់រំជាពិសេសចំពោះបងប្អូនកុមារីយុវជនយុវតីដែលជាទំពាំងស្នងរិទ្ធិរបស់ប្រទេសជាតិបាទហើយចង់ដឹងថាតើអង្គការអន្តរជាតិក្រៅរដ្ឋាភិបាលដែលបានកំពុងបំពេញបេសកកម្មនៅស្រុកខ្មែរជាពិសេសនៅលើទឹកដីកម្ពុជាយ៉ាងណានោះយើងនឹងអញ្ជើញថ្នាក់ដឹកនាំរបស់អង្គការដែលលោកជាតិពេលក៏ដូចជាសមាជិកនៃការអ្នកគ្រប់គ្រងរបស់អង្គការក៏បានចូលរួមអញ្ចឹងខ្ញុំសូមការអនុញ្ញាតដើម្បីអញ្ជើញវាគ្មិនភាពជារបស់យើងដើម្បីលើកកាន់វេទិកាបាទអញ្ចឹងខ្ញុំសូមការអនុញ្ញាតអញ្ជើញលោកសាវីអឹងបាទអញ្ចឹងសូមអញ្ជើញលោកសាវីអឹងចូលក្នុងកម្មវិធីរបស់យើងបាទជំរាបសួរលោកបាទជំរាបសួរបងហើយខ្ញុំពិតជារីករាយដែលបានចូលរួមនៅក្នុងកម្មវិធីរបស់បងថ្ងៃនេះបាទកម្មវិធីវេទិកាផ្សព្វផ្សាយសហគមន៍ដែលផ្សាយចេញពីទីក្រុង Long Beach មានសេចក្តីសោមនស្សរីករាយក៏ដូចជាមានមោទនភាពដែលអញ្ជើញបងក្នុងនាមជាអ្នកដឹកនាំរបស់អង្គការអន្តរជាតិមួយនេះដើម្បីចូលមកចែករំលែកទាក់ទងទៅនឹងសកម្មភាពក៏ដូចជាអ្វីដែលអង្គការបានកំពុងធ្វើបំរើដល់វិស័យអប់រំជាពិសេសជួយដល់គេហៅថាទំពាំងស្នងរិទ្ធិនៅស្រុកខ្មែរបាទចំពោះភ្ញៀវកិត្តិយសរបស់យើងទី2គឺអ្នកស្រីអ៊ុំស្គុនទីបាទខ្ញុំអញ្ជើញមីសអ៊ុំអញ្ជើញមកក្នុងកម្មវិធីរបស់យើងបាទជំរាបសួរបងស្រីបាទជំរាបសួរបាទយើងថ្ងៃនេះបានប្រកបពីទីក្រុង Long Beach ទៅកាន់បងអ៊ុំសុគន្ធាបងនៅស៊ីរីណាបងខ្ញុំនៅជិត San Francisco បាទអញ្ចឹងយើងថានៅ San Francisco ហើយយើងភ្ជាប់ពី San Francisco ទៅដល់ស្រុកខ្មែរហើយទៅដល់ទឹកដីអង្គរនៃខេត្តសៀមរាបយើងតែម្ដងបាទប៉ុន្តែទោះបីយ៉ាងណាក៏ដោយកម្មវិធីរបស់យើងថ្ងៃនេះយើងលើកយកពីសកម្មភាពនិងតាក់ទងទៅនឹងអ្វីដែលអង្គការអន្តរជាតិមួយបាននឹងកំពុងចូលរួមចំណែកជាមួយរដ្ឋាភិបាលក៏ដូចជាដៃគូពាក់ព័ន្ធនៅក្នុងវិស័យអប់រំពិសេសដើម្បីចូលរួមចំណែកក្នុងការបណ្ដុះបណ្ដាលនៅទាំងស្រុករិស័យនៅស្រុកខ្មែរជាពិសេសនៅលើទឹកដីខេត្តសៀមរាបនៃអង្គរយើងតែម្ដងបាទអញ្ចឹងមុននឹងចូលជម្រៅទៅលើអង្គការអន្តរជាតិមួយនេះខ្ញុំសូមអញ្ជើញលោកសាវីដើម្បីឲ្យលោកជួយរាយរាប់ពីប្រវត្តិអង្គការអន្តរជាតិជាលក្ខណៈសកលហើយបន្ទាប់មកលោកអាចជួយនិយាយថែមទាក់ទងទៅនឹងអង្គការដែលបាននឹងបដិសិទ្ធិនៅលើទឹកដីខ្មែរជាពិសេសនៅខេត្តសៀមរាបតែម្ដងអញ្ចឹងសូមគោរពអញ្ជើញលោកបាទជំរាបសួរម្ដងទៀតបាទខ្ញុំឈ្មោះអ៊ុងសាវីបាទជាថ្នាក់ដឹកនាំមួយរូបក្នុងចំណោមថ្នាក់ដឹកនាំផ្សេងៗទៀតរបស់អង្គការ Caring for Cambodia ហើយអង្គការ Caring for Cambodia នេះគឺជាអង្គការអន្តរជាតិក្រៅរដ្ឋាភិបាលដែលបានចុះបញ្ជីនៅក្នុងក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិហើយនឹងចុះបញ្ជីនៅក្នុងក្រសួងអប់រំយុវជននិងកីឡាក៏ដូចជាចុះបញ្ជីនៅក្នុងក្រមរក្សាអភិវឌ្ឍកម្ពុជាហើយថ្មីនេះយើងក៏បានចុះបញ្ជីនៅក្នុងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុផងដែរដើម្បីធ្វើជាកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធជាមួយនឹងរាជរដ្ឋាភិបាលនៅក្នុងការជួយអភិវឌ្ឍវិស័យអប់រំនៅក្នុងប្រទេសកម្ពុជាហើយកម្មវិធីរបស់គម្រោងបច្ចុប្បន្ននេះគឺនៅក្នុងខេត្តសៀមរាបរបស់យើងតែម្ដងបាទអញ្ចឹងគឺបេសកកម្មរបស់អង្គការ Caring for Cambodia នេះគឺយើងផ្ដោតជួយទៅលើការអភិវឌ្ឍវិស័យអប់រំទៅដល់កុមារកម្ពុជាគ្រប់រូបពីព្រោះអង្គការ Caring for Cambodia ជឿជាក់ថាវិស័យអប់រំគឺជាកត្តាគន្លឹះដើម្បីដោះស្រាយនៅបញ្ហាគ្រប់យ៉ាងក៏ជាកត្តាគន្លឹះនៅក្នុងការអភិវឌ្ឍប្រទេសជាតិរបស់យើងផងដែរបាទច្រើនលោកសាវីចំពោះការណែនាំខ្លួនហើយក៏បង្ហាញតាក់ទងទៅនឹងសេចក្តីសង្ខេបរបស់អង្គការបាទអញ្ចឹងខ្ញុំសូមអញ្ជើញ
ខ្ញុំហៅអ្នកគ្រូព្រោះគាត់ជាអ្នកគ្រូ yoga meditation ដែលបានចូលក្នុងកម្មវិធីរបស់យើងបង្ហាត់បង្ហាញរយៈពេលជាច្រើនខែហើយអញ្ចឹងសូមអញ្ជើញអ្នកគ្រូអ៊ំសុគន្ធាជួយណែនាំខ្លួនបន្តិចតើអ្នកគ្រូមានអីដែលពាក់ព័ន្ធជាមួយនឹងអង្គការអន្តរជាតិក្រៅរដ្ឋាភិបាលមួយនេះបាទសូមអញ្ជើញអ្នកគ្រូចាខ្ញុំបានEnglish I've been part of CFC since 2009 when I went to Singapore I didn't know what to do so I came across Caring for Cambodia through the American school I met Savy since 2010 when he went to visit Singapore American school to show the teacher visiting the school to learn about teaching method. So I've been part of CFC for that long, but my part of CFC is basically advocating for the girls' education program. And so I help find fundings to open the program. And so we have a gender program that focuses on supporting not just the girls, but also the boys. And so we involve the whole both gender and the family in keeping the girls in school. So we have very, very low dropout rate for girls. And so we're proud to keep the gender program going. I also been there several times, many times actually, to teach yoga at the school. So I taught yoga to the teachers. And my hope is that the gender program keep going for how longer to keep the girls in school and to perhaps teach some teachers or other my student there to be yoga teachers so they can share with the CFC's students. បាទសូមអរគុណច្រើនអ្នកគ្រូអ៊ំសុគន្ធាបាទតាមពិតពីមុនមកអត់បានដឹងថាអ្នកគ្រូក្រៅពីចូលរួមចំណាយជួយនៅក្នុងសហគមន៍ខ្មែរនៅទីក្រុងនេះតាមរយៈអ្នកគ្រូផ្ដល់នៅសេវាកម្មខាងផ្នែកបង្ហាត់បង្ហាញ yoga និង meditation អ្នកគ្រូបានលះបង់ទាំងកម្លាំងកាយកម្លាំងចិត្តនិងជំនាញដើម្បីចូលរួមចំណាយទៅដល់មាតុភូមិស្រុកកំណើតរបស់អ្នកគ្រូហើយជាពិសេសបានចូលរួមជាមួយនឹងអង្គការ CFC បាទអញ្ចឹងចង់ដឹងថាតើអង្គការ CFC នឹងមានប្រវត្តិដើមចំយ៉ាងម៉េចខ្ញុំសូមការអនុញ្ញាតដើម្បី offline ហើយយើងមានវីដេអូខ្លីដើម្បីចាក់ជូនដល់ព័ត៌មានផ្អែមដល់ទស្សនិកជនក៏ដូចជាប្រិយមិត្តដែលបានកំពុងទស្សនាកម្មវិធីរបស់យើងអញ្ចឹងខ្ញុំសូមការអនុញ្ញាត offline ដើម្បីចាក់វីដេអូខ្លីបាទ Cambodia we call the Forgotten Genocide. 1975-1979, the Khmer Rouge murdered over 2 million Cambodians. Their education system completely torn apart. Anyone who was educated, doctors, lawyers, teachers, were either killed or taken out to the labor camps. They've been trying to get back on their feet ever since then. Caring for Cambodia has been working with the government since 2003. We've got 21 schools. We educate over 6,800 students each year. They have a healthy breakfast. They brush their teeth with clean water. They go into a really stimulating classroom with a well-trained teacher and have school supplies. We've worked very hard over the years to be able to ensure that those kids are able to get the same education that our kids are able to. Now in March, their schools closed too. So we too have been struggling with the COVID-19 crisis. We are working harder than ever before, but we're not throwing our hands up, we're rolling our sleeves up and getting down and dirty to make sure that we continue to educate those kids. It costs $180 to send a kid to school for 1 year. We have the lowest dropout rate of any school in the entire country. Our kids go on to university and then they come back to be productive members of society. We've made a real difference. We've changed the face of education in Cambodia. Mất đối chia netកម្មវិធីរបស់យើងបានឃើញវីដេអូខ្លីដែលយើងចាក់បញ្ចាំងបាញ់មិញបាទអញ្ចឹងខ្ញុំសូមក្រុមជើញលោកសាវីជួយជម្រាបទៅដល់ប្រិយមិត្តរបស់យើងថាតើអង្គការអ
អន្តរជាតិដែលមានបេសកកម្មនៅស្រុកខ្មែរសប្តាហ៍ថ្ងៃហ្នឹងគឺជាអង្គការមានសាខានៅតាមបណ្ដាប្រទេសដូចបានប្រទេសដែរហើយបានចាត់កកើតកំណើតមានបេសកកម្មចូលរួមចំណែកទៅជួយក្នុងវិស័យអប់រំហ្នឹងនៅស្រុកខ្មែរនេះចាប់ពីអាបដែរហើយសប្តាហ៍ហ្នឹងទីតាំងស្ថិតនៅក្នុងទីរួមខេត្តសៀមរាបហ្នឹងស្ថិតនៅក្នុងភូមិឃុំអ្វីដែរបាទអញ្ចឹងសូមគោរពជ័យលោកប្រសិទ្ធបាទអរគុណច្រើនបាទអញ្ចឹងដូចខ្ញុំបានជម្រាបជូនហើយថាអង្គការ Caring for Cambodia នេះគឺជាអង្គការអន្តរជាតិក្រៅរដ្ឋាភិបាលមួយអញ្ចឹងគឺអង្គការនេះត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2003បាទ2003ហើយយើងជួយទៅលើវិស័យអប់រំហើយជាពិសេសយើងក៏មានកម្មវិធីយ៉ាងច្រើននៅក្នុងអង្គការ Caring for Cambodia នេះគឺដូចជាកម្មវិធីអាហារូបត្ថម្ភដែលយើងហៅថា Food for Soul Program ដែលយើងផ្ដល់អាហារទៅដល់កុមារ2ពេលក្នុងមួយថ្ងៃទាំងពេលព្រឹកទាំងពេលថ្ងៃហើយក្នុងនោះដែរយើងក៏មានកម្មវិធីបណ្ដុះបណ្ដាលគ្រូជាលក្ខណៈជាតិនិងលក្ខណៈអន្តរជាតិហើយយើងក៏បានអញ្ជើញគ្រូឧទ្ទេសតែយ៉ាងច្រើនមកពីប្រទេសសង្ហបុរីមកពីអាមេរិកហើយហ្នឹងគឺដើម្បីមកជួយបណ្ដុះបណ្ដាលដល់គ្រូរបស់យើងបន្ថែមទៀតដើម្បីឲ្យគាត់មានជំនាញទុនរួមទាំងភាពជាអ្នកដឹកនាំដើម្បីជាប្រយោជន៍ទៅដល់ការរៀនសូត្ររបស់កុមាររបស់យើងក្រៅពីនោះយើងក៏មានកម្មវិធីតម្រង់ទិសអាជីពដែលយើងហៅថា Career Preparation Program កម្មវិធីនេះគឺមានសារៈសំខាន់ណាស់ចំពោះកុមារដែលរៀននៅកម្រិតវិទ្យាល័យព្រោះកុមារត្រូវធ្វើការសម្រេចចិត្តថាក្រោយពីបញ្ចប់ថ្នាក់ទី12តើគាត់ត្រូវទៅធ្វើអ្វីហើយគាត់ត្រូវសម្រេចចិត្តលើអនាគតរបស់គាត់យ៉ាងដូចម្តេចគាត់ត្រូវធ្វើការសម្រេចចិត្តថាគាត់ត្រូវទៅសាកលវិទ្យាល័យហើយជ្រើសរើសមុខវិជ្ជាបែបណាហើយគាត់ត្រូវរៀនដើម្បីរៀបចំជា CV បែបណាដែលជា CV គាត់ដើម្បីរកការងារធ្វើមានន័យថាគាត់ត្រូវរៀបចំខ្លួនរួចរាល់ដើម្បីនឹងឈានទៅដល់កម្រិតឧត្តមសិក្សាមួយផ្សេងទៀតក្នុងនោះដោយបងសុគន្ធាបានជម្រាបជូនហើយយើងក៏មានកម្មវិធីសមភាព Gender អញ្ចឹងសមភាព Gender នេះគឺជាកម្មវិធីមួយសំខាន់ណាស់នៅក្នុងប្រទេសកម្ពុជារបស់យើងពីមុនយើងគិតថាកម្មវិធីសមភាព Gender នេះយើងផ្ដោតតែទៅលើការអប់រំកុមារីតែប៉ុណ្្នឹងទេពីព្រោះកុមារីគឺជាកុមារដែលមានហានិភ័យខ្ពស់ដែលពាក់ព័ន្ធទៅដល់ការបោះបង់ការសិក្សានៅពេលដែលគាត់ពេញវ័យគាត់មានរដូវហើយគាត់អីចឹងទៅគឺគាត់អត់មានអ្នកពិភាក្សាឬក៏ប្រឹក្សាយោបល់ដើម្បីធ្វើឲ្យគាត់រក្សានៅការរៀនសូត្រនៅក្នុងសាលាទេអញ្ចឹងកុមារទាំងនេះច្រើនតែមានបញ្ហាហើយបោះបង់ការសិក្សាចោលអញ្ចឹងសមភាព Gender នេះហើយដែលផ្ដល់គំនិតជូនគាត់ដើម្បីឲ្យគាត់រក្សាការសិក្សារបស់គាត់ហើយជាពិសេសគឺផ្ដល់ឲ្យគាត់មានសិទ្ធិស្មើគ្នារវាងបុរសនិងស្ត្រីអញ្ចឹងដូចអស់លោកស្រីជ្រាបស្រាប់ហើយថាការអភិវឌ្ឍប្រទេសជាតិយើងគឺมันអាចគ្មានការចូលរួមពីស្ត្រីបានទេដំណើរការនៃការអភិវឌ្ឍសេដ្ឋកិច្ចក៏ដូចគ្នាដែរគឺទាល់តែមានបុរសនិងស្ត្រីមានសិទ្ធិស្មើគ្នាហើយធ្វើការជាមួយគ្នាដើម្បីជំរុញការអភិវឌ្ឍសេដ្ឋកិច្ចនៅក្នុងប្រទេសយើងនេះអញ្ចឹងហើយបានកម្មវិធីនេះជាកម្មវិធីដែលមានសក្តានុពលខ្លាំងនៅក្នុងការអភិវឌ្ឍប្រទេសជាតិរបស់យើងដែរក្រៅពីនោះយើងក៏មានកម្មវិធីផ្សេងទៀតដែរដូចជាបណ្ដុះបណ្ដាលគ្រូហើយនឹងកម្មវិធីបច្ចេកវិទ្យាដែលយើងហៅថា ICT អញ្ចឹងកម្មវិធីទាំងអស់នេះក៏យើងបានផ្ដល់ជូនទៅដល់កុមាររបស់យើងដើម្បីឲ្យគាត់មានឱកាសបានរៀនសូត្រអំពីព័ត៌មានបច្ចេកវិទ្យាជាប្រយោជន៍នៅក្នុងការធ្វើទំនាក់ទំនងជាមួយនឹងមនុស្សនៅក្នុងអន្តរវប្បធម៌ហើយជាពិសេសគឺគាត់អាចយកកម្មវិធីទាំងអស់នេះទៅពង្រីកបំណិនជីវិតដែលជាបំណិនជីវិតមួយគឺដែលជាបំណិនដ៏មានសក្តានុពលនៅក្នុងពលកម្មច្នៃប្រឌិតដែលពាក់ព័ន្ធទៅលើផ្នែកបច្ចេកវិទ្យារបស់យើងបាទក្រៅពីនោះយើងក៏មានកម្មវិធីជួយសង្គមកម្មវិធីហៅថា Preschool Program ដែលយើងបង្កើតកម្មវិធី Preschool Program នេះនៅក្នុងសហគមន៍យើងតែម្ដងគឺយើងផ្ដោតទៅលើការអភិវឌ្ឍសង្គមអារម្មណ៍ការអភិវឌ្ឍទៅលើការគិតនិងការរៀនរបស់កុមារការអភិវឌ្ឍទៅលើការភាសាហើយការអភិវឌ្ឍទៅលើវប្បធម៌ទំនៀមទម្លាប់ប្រពៃណីខ្មែររបស់យើងហើយជាទូទៅកម្មវិធីនេះគឺយើងបណ្ដុះបណ្ដាលទៅលើមាតាម៉ែបាននៅក្នុងសហគមន៍របស់យើងដើម្បីឲ្យគាត់ក្លាយទៅជាមាតាបិតាដែលមានប្រយោជន៍សម្រាប់កូនរបស់គាត់ដោយអស់លោកស្រីជ្រាបស្រាប់ហើយថាកុមារទាំងអស់មករៀននៅសាលាគោលដៅអង្គការ Caring for Cambodia នេះតែ
4 ម៉ោងឬក៏ 6 ម៉ោងក្នុងមួយថ្ងៃទេប៉ុន្តែកុមារទាំងអស់ហ្នឹងនឹងត្រឡប់ទៅរស់នៅក្នុងសហគមន៍ជាមួយនឹងឪពុកម្ដាយរបស់គាត់18 ម៉ោងឬក៏20 ម៉ោងអញ្ចឹងគឺល្អណាស់សម្រាប់ឪពុកម្ដាយដែលគាត់ត្រូវតែរៀននៅជំនាញទាំងអស់ហ្នឹងដើម្បីអប់រំដល់កូនរបស់គាត់ដែរគឺយើងធ្វើការសហការគ្នារវាងសាលារៀននិងសហគមន៍ដើម្បីជួយទៅដល់ការរៀនសូត្ររបស់កុមាររបស់គាត់បាទហើយនៅក្នុងសកម្មភាពគោលដៅរបស់អង្គការ Cambodia យើងនេះគឺយើងមាន21គោលដៅបាទយើងមានសាលា21គោលដៅហើយចំនួនសិស្សគឺមានចំនួន6400នាក់អញ្ចឹងគឺទីតាំងរបស់អង្គការ Cambodia នៅក្នុងខេត្តសៀមរាបនេះគឺយើងធ្វើទីតាំងមួយនៅក្នុងស្រុកប្រាសាទបាគងហើយនិងមួយទៀតនៅក្នុងស្រុកនៅក្នុងក្រុងសៀមរាបរបស់យើងនេះបាទសូមអរគុណច្រើនលោកគ្រូរ៉ាយរាប់យ៉ាងលម្អិតតាក់ទងទៅនឹងសកម្មភាពដែលបាននឹងកំពុងធ្វើនៅទឹកដីខេត្តសៀមរាបកម្ពុជាបាទI think if you don't mind, Ms. Savy or Mr. Savy, could you please provide us very brief regarding CFC in English so our speaker can understand, can know what is the CFC. So please, Mr. Savy. Yeah, thank you very much. So CFC is mean Caring for Cambodia. It is the international organization. So this organization works closely with the government of Cambodia. We are a non-profit organization and non-politic, and we have a lot of programs. So we believe education is the key to success and the key to change the life of many people in our country. So we have a lot of programs like a food for thought program, a training program, gender equity program, ICT STEM program, career preparation program, and a lot more programs that related to our community. So I think this program is really helpful to the community, and all is about education, all is about providing the skill to all of our children, because we want our children to be a good citizen in the community. Otherwise, our dream, we want the children to be like a global citizen that based on knowledge, skill, good attitude, and also like live all together in the community. Thank you so much, Mr. We want to mention also that we feed the student twice a day, breakfast and lunch. You mentioned that in Khmer, you didn't mention it in English. Okay. Yeah. Yeah, thank you, Mr. Savy, and so I would like to hand the question to Mr. Om. So I learned that you've been to Cambodia many times already in order to help our CFC in Cambodia. So could you tell us a little bit about your previous mission, and also, if you don't mind, tell us about your next plan as well. Thank you, Mr. Okay. So when I was living in Singapore, I started living in Singapore. So as a staff, I went to Khmer before that, but when I went to Singapore, I was able to volunteer with other women and men and children as well to go to Cambodia to do activities. Some of the activity my family do is well, I went with American schools, so my kids were helping with the painting, with helping moving dirt, putting some pavement on. But the last trip with my daughter, right there, you have a picture of Apsara, was 16 when she went and taught Java to my teacher. It was the first time programming was being taught at the CFC school. Since then, CFC has started to embrace programming, not just hardware, but software programming to the STEM program as well. And part of our strategy is to hopefully build the STEM program as well. And so I hope that my daughter will go back, teach more, and also bring some other teachers to teach STEM there. What you saw there, some of the yoga teaching program. This is my first trip with some women over there, but I've taught yoga there for I want to say 3 or 4 times already to the Khmer teacher. So you see some picture there of my children when they were young. So I've been brought them there since 2010 to the CFC. So they've been a part of CFC for 2000. We're over about 10 years now. So I taught yoga and meditation, and my hope is that
the program that touches me. So gender program, STEM program, and yoga and meditation to help the student to move through life with ease will be part of me for as long as I live. And I hope my children will continue to be a part of CSE whenever they are able to. So my children there is Jedi and Apsara, and we went there to volunteer. We paint, we help with the teacher supplies, with uniforms. I donated to help collect an American school uniform to bring there. So because you can see the white and blue uniform, without the uniform, the student cannot go to school in Sarak Khmer. So it's important that the student is equipped with pencil and uniform so that they can go to school. That's all I have to say about me. Yeah, thank you so much, Miss Om. You are the one that been there, so you learn and you help out a lot up there. So could you share what is your message to Khmer live outside Cambodia, especially Khmer community in Long Beach? If you ever get to visit, I mean, everyone wants to visit Khmer, go to Siem Reap. If you do ever go to Siem Reap, please contact CFC, do a program. You might be able to volunteer and do a food for thought program. You want to introduce your children to the culture that you came with. And from there, it's instilled with them to be, to know where you came from, but also share a little bit. A little bit goes a long way in Cambodia. So, and the only way, you just don't drive by a school. If you don't want to go to a CFC school, really visit any Sarak Khmer school, a children's school, and see how they learn and what they need. And a lot of us, you can just give a little, and it can really go a long way over there. Their uniform is needed, food program is needed, toothbrush, soap, school supplies. Those things, if you're not donating from here, you can donate directly when you get to Sarak Khmer. So my hope is that, all the Khmer who visit Siem Reap, please get in touch with a CFC. You can, if you're in the US, there's a CFC website in Austin, which is the main CFC. But if you're in Sarak Khmer and if you want to visit, please get in touch with us, and we'll show you how you can support children education in Cambodia. I learned that Miss Om, you are not just only a volunteer help out up there, and you also have another role and responsibility. So could you share with us a little bit about your role in the United States, please? So how CFC work is, most of us are volunteer. The people you show in the picture earlier, those are the few staff that are actually compensated. All of us are volunteer worldwide. I started as a volunteer. I'm happily want to be a volunteer because my time is important, but also what I give my time helps the Cambodia children to move forward in life. So I am one of the few. There are two people here in California who are what do you call the point person in coordinating and disseminating information about CFC. So I'm the point person here in Northern California. The other person is Tina Chong. She's Khmer as well. And so during this COVID, it's very difficult to fundraise. We had to cancel our gala last year, and we hope that sometime late next year we'll be able to do fundraising. So the way CFC fundraise is through events and through talking to you right here. The CFC is run by donation of generosity from you, me, and through volunteers of mobilizing supports, getting people to visit Cambodia and see how it can, help the children education moving. Without me, without Savy being generous with his time, without you having your time, CFC would be just kind of back burner. We want to keep CFC in the forefront because it's a strong organization. It's a true organization. It has a lot of award for transparency. So you just have to Google and see how CFC comes up as one of the
low, what do you call it? Very few money goes to campaigning. Most of the money goes directly to the school. And I've been visiting the school for over 10 years. Every time I see new things happening. I see happy laughters. Before, when I first went, is a little bit depressing. You know, the school doesn't have a bathroom that works, the dusty desk. Now you go, you see a wall that has educational supplies. I even campaigned to raise books from Open Book to buy in Khmer and give directly to CFC. So I wear many hats, and I try to support many organizations in Cambodia, but CFC has always been my forefront, and it's my main activity here in California. So I hope that, you know, anyone interested in talking to me about my personal story, please don't hesitate to contact me directly. So I am the point person in California to get support for CFC. And there are many of us all over, one in DC, one in New York, and Chicago. And of course, the office is in Austin, where Jamie Emilio is based. Can you share when is your next plan to Cambodia? Oh, as soon as COVID is over, as soon as I'm able to get on a plane without quarantine, because long quarantine is not going to work. 2-week quarantine is not going to work. So as soon as I get the shot, and as long as the border is open, I'm going to plan my next trip. Last summer, my daughter was supposed to plan to take some programming teaching again, programming to the teacher, but that didn't happen. So I hope that I'm doubtful this summer will be open. It all depends on you getting the shots, right? And the border open. So I imagine as soon as it open, to be short, I will go there with whether teaching or bringing more books, or, you know, to be there. Yeah, thank you, Ms. Om, for all the work that you have been doing so far, and hopefully you gonna have another trip to Cambodia with many Khmer people from Long Beach community I to hope help so. our Khmer people. Hope so. Okay. And also, you are warmly welcome to use our platform in order to spread the word out. Whenever you do fundraising, just let me know. So you can use this platform to spread the word out to, especially to my community outside Cambodia, Okay, thank you. in Long Beach. Yeah, thank you. Okay, so let's go back to Mr. Savy. Mr. Savy, you know, I'm a little bit doubt regarding CFC, Caring for Cambodia. It is the international organization. So why it's named as the Caring for Cambodia? Could you tell me a little bit about the rationale behind? Your We side, cannot. we can hear you. Can you open up your voice, your volume, or your video, audio? Okay, please. I think probably we named Caring for Cambodia, and you know, the word caring is quite meaningful. So caring everything to support in Cambodia. The friend in Singapore, the first time start from one person, from Jamie Milio, living in Singapore. She's traveled to Siem Reap back and forth. Yeah, a little bit history of that, and she met so many children around her, and come to her and ask her $1. And when she asked why $1, what it's for, and all of those children said they need $1 to go to the school. So she's back and forth between Singapore and Siem Reap is quite close. It's not far at all. And then she said, give $1 to all of those children is not the solution to help all those children to get education. Otherwise, feel like build a school for them. Better way to give them $1. Otherwise, it's a happening. So she tried to bring so many people, all her friends living in Singapore, in the state, and anyone who really want to help Cambodia, especially based on education. And then she bring all of those people to come to Cambodia to build up the school, build the school. And then, you know, the first time myself that I met her, and
she walked around the community, around the school, and she passed me a small piece of paper. So I didn't know it was a check during 2003. I didn't know what a check looked like. I knew probably the word check, but I never seen the check. And she passed me, and I said, "What this small piece of paper for with a number of 2,000 US dollars?" She looked to my face and what? They said, "This is money. This is it was called a check. So you can bring this piece of paper to the bank and then get the money and then start to build the school." I just said, "What? That's a check." So otherwise, I know the check. It is a check that we definitely can bring a check to the bank and then get the money. It is true, and then we started to build the building. Yeah. So that is how we named the organization called Caring for Cambodia. It's a really caring, caring everyone and caring even myself, even everyone in Cambodia. So to work all together and to help all of these children who have no opportunity to get a good education. Yeah, thank you so much, Savy, for telling us about the rationale behind the name Caring for Cambodia. It's really meaningful. It's not just only for our Khmer people, it's for everyone. And let me provide very brief regarding what Miss Om mentioned in English just now because it is a very important message. បាទអញ្ចឹងខ្ញុំយកឱកាសនេះដើម្បីជម្រាបជូនទៅដល់ម៉ែពូមីបងប្អូននៅសហគមន៍ខ្មែរនៅទីក្រុង Long Beach ក៏ដូចជាពលរដ្ឋខ្មែរនៅក្រៅប្រទេសឲ្យបានជឿថាអង្គការអន្តរជាតិ Caring for Cambodia នេះបាននឹងកំពុងធ្វើសកម្មភាពនៅលើទឹកដីកម្ពុជាជាពិសេសនៅលើទឹកដីអង្គរនៃខេត្តសៀមរាបរបស់យើងហើយ Miss Om បានអញ្ជើញទៅចូលរួមក្នុងកិច្ចការជាអ្នកស្ម័គ្រចិត្តជាច្រើនដងហើយអ្វីដែលសំខាន់គាត់បាននាំកូនចៅគាត់ទៅឃើញនៅទស្សនវិជ្ជាផ្ទាល់ដើម្បីទៅជួបជាមួយនឹងក្មេងៗនៅតាមជនបទជាពិសេសវាត្រូវការលើចំណេះដឹងដែលជាគិតថាជាស្ពានដើម្បីនាំពួកគាត់ទៅកាន់អនាគតដ៏ល្អនេះគឺជាទឹកចិត្តរបស់ Miss Om ជាមួយនឹងក្រុមគ្រួសារក៏ដូចជាអ្នកស្ម័គ្រចិត្តផ្សេងៗទៀតហើយ Miss Om សប្តាហ៍ហ្នឹងគាត់ជាតំណាងរបស់ CFC មួយដែរនៅ California បាទអញ្ចឹងគាត់ជា contact មួយដែរបើសិនបងប្អូនខ្មែរយើងនៅ California ជាពិសេសនៅជុំវិញសហរដ្ឋអាមេរិកបាទបើសិនចាប់អារម្មណ៍ចង់ដឹងព័ត៌មានបន្ថែមចង់ឮផ្ទាល់ពី Miss Om អ្នកគិតថា Miss Om នឹងស្វាគមន៍ការផ្ដល់នៅព័ត៌មានក៏ដូចជាផ្ដល់នៅការប្រឹក្សាផ្សេងៗដើម្បីឲ្យបានស្គាល់ការផ្លាស់ទាក់ទងទៅនឹងការ CFC បាទបើសិនខ្មែរយើងដែលនៅទីក្រុង Long Beach ចាប់អារម្មណ៍ក្នុងការចូលរួមចំណែកអ្វីដែលអាចជួយបានដើម្បីត្រឡប់ទៅកាន់មាតុភូមិពិសេសគឺទាំងស្នងរិស័យដែលជាសសរទ្រូងជាអ្នកបន្តវេនដឹកនាំប្រទេសជាតិអាចចូលរួមតាមដែលអាចធ្វើបានតាមរយៈ Miss Om ដែល Miss Om កំពុងតែរស់នៅរដ្ឋ California ទឹកដីសហរដ្ឋអាមេរិកតែម្ដងបាទឬក៏អាចចូលទៅសិក្សាស្វែងយល់បន្ថែមទៀតតាមរយៈ website របស់ CFC បាទហើយបើចង់ដឹងព័ត៌មានអីបន្ថែមអាចតាក់ទងទៅ Facebook របស់ Miss Om បាទគាត់នឹងអាចឆ្លើយតបគ្រប់ពេលវេលាបាទហើយ Miss Om តែងតែចូលរួមជួយសហគមន៍ខ្មែរយើងនៅទីក្រុង Long Beach នេះជាបន្តហូរហែមកហើយជាពិសេសបានចូលរួមក្នុងកម្មវិធីវេទិកាផ្សព្វផ្សាយសហគមន៍ក្នុងការបង្ហាត់បង្ហាញទាក់ទងពីសាស្ត្រនៃការធ្វើ yoga និង meditation កន្លងមកបាទអញ្ចឹងខ្ញុំសូមសង្ខេបខ្លីប៉ុណ្ណឹងហើយចូលទៅដល់មានវីដេអូដែលជាគេហៅថា success story មួយដើម្បីចាក់ជូនទៅដល់ជាព័ត៌មានក៏ជារឿងរ៉ាវជាក់ស្ដែងដែលក្រុមរបស់ CFC បានផលិតឡើងដើម្បីចែកជូនឲ្យបានដឹងពីគេហៅថាកាលណាយើងដាំយើងនឹងទទួលបានផ្លែផ្កាពេលដែលយើងមានការថែទាំដាក់ជីស្រោចទឹកឲ្យបានដិតដល់ឥឡូវយើងចង់លើកយកsuccess story មួយដើម្បីយកមកចាក់ជូនដល់ប្រិយមិត្តក៏ដូចជាអ្នកទស្សនាកម្មវិធីយើងបានទស្សនាខ្ញុំសូមការញ៉ាំអស់ឡើយដើម្បីចាក់ផ្លេចនោះបាទ
បាទសូមអរគុណដែលបានមកជួយហើយបាទអញ្ចឹងយើងមើលវីដេអូខ្លីនេះទៅយើងកាន់តែដឹងស៊ីជម្រៅតាក់ទងទៅនឹង impact របស់សកម្មភាពការងាររបស់ CFC ដែលបាននឹងកំពុងដំណើរការចូលរួមចំណែកជាមួយរដ្ឋាភិបាលក៏ដូចជាដៃគូពាក់ព័ន្ធដើម្បីលើកស្ទួយវិស័យអប់រំជាពិសេសជួយបណ្ដុះបណ្ដាលទំពាំងស្នងឫស្សីដែលជាអនាគតអ្នកដឹកនាំប្រទេសជាតិរបស់យើងផងដែរខ្ញុំសួរលោកSavyថែមតិចទៀតតើលោកបានទទួលគេហៅថាការផ្ដល់នៅអំណរអគុណឬក៏នៅការដឹងគុណចំពោះ CFC យ៉ាងម៉េចដែរពីអាណាព្យាបាលសិស្សានុសិស្សតែឃើញបុត្រធីតារបស់លោកបានដើរក្នុងផ្លូវកន្លងត្រូវតាមរយៈ CFC បានចូលរួមចម្រងជាពិសេសផ្ដល់នៅគេហៅថាធនធានមួយដែលមិនអាចកាត់ថ្លៃបានគឺចំណេះដឹងតែម្ដងចង់សូមលោកមានអីដើម្បីចែករំលែកទាក់ទងទៅនឹងសារឬក៏ជាការលើផ្ទាល់ពីអាណាព្យាបាលរបស់បងប្អូនកុមារកុមារីហើយមានអីជួយចែករំលែកសូមអញ្ជើញលោកSavyបាទអរគុណច្រើនអញ្ចឹងគឺនៅក្នុងសហគមន៍យើងពីដើមគឺគាត់លំបាកប៉ុន្តែរយៈពេល18ឆ្នាំមកនេះយើងឃើញមានការផ្លាស់ប្ដូរច្រើនណាស់នៅក្នុងសហគមន៍របស់យើងបាទទាំងផ្នត់គំនិតទាំងការរីកចម្រើននៅក្នុងសហគមន៍ទាំងសេដ្ឋកិច្ចគ្រួសារទៅបីតូចក្តីធំក្តីប៉ុន្តែយើងឃើញមានការផ្លាស់ប្ដូរហើយជាពិសេសសហគមន៍ហ្នឹងគឺសម្បូរទៅដោយធនធានមនុស្សបាទពួកនៅតាមសហគមន៍ដែលសាលា CFC ទៅដល់នោះគឺសិតតែមានប្រវត្តិលំបាកមែនទែនដូចខ្ញុំឧទាហរណ៍មួយដូចជានៅក្នុងភូមិអរញ្ញសាគរដែលយើងកំពុងតែធ្វើការនេះគឺដែលពេលយើងជួបលោកចៅសង្កាត់គាត់និយាយថានៅក្នុងសហគមន៍អរញ្ញនេះដែលមានមនុស្សរាប់រយគ្រួសារមានក្មេងតែ2នាក់គត់ដែលបញ្ចប់នៅវិទ្យាល័យអញ្ចឹងក៏សួរសំណួរមកយើងវិញថាតើអ្នកណាខ្លាយទៅជាចៅសង្កាត់ជំនួសគាត់នៅពេលដែលគាត់ស្លាប់ទៅបាទនឹងគឺជាសំណួរសំខាន់ណាស់ដែលមកពីសហគមន៍ពួកគាត់មើលឃើញថានឹងមានហានិភ័យបើសិនជាកុមារនៅក្នុងសហគមន៍នេះមិនទទួលបាននូវការអប់រំទេប៉ុន្តែរហូតមកដល់ថ្ងៃនេះគឺយើងផលិតធនធានមនុស្សបានដែលចាប់វិទ្យាល័យគឺក្នុងមួយឆ្នាំមានជាង50នាក់បាទក្នុងមួយឆ្នាំពី50ទៅ55នាក់ដែលកុមារបញ្ចប់វិទ្យាល័យហើយពោពេញទៅដោយចំណេះដឹងទាំងរួមទាំងចំណេះដឹងបច្ចេកវិទ្យាផងអញ្ចឹងពួកគាត់គឺរោចំណូលចូលមកដល់សហគមន៍របស់គាត់វិញទីបំផុតសហគមន៍នេះគឺមានការរីកចម្រើនអញ្ចឹងការថ្លែងអំណរគុណពីសហគមន៍ជាពិសេសគឺមាតាបិតាសិស្សគឺច្រើនណាស់ចំពោះអង្គការ Caring for Cambodia ដូចខ្ញុំបានជម្រាបថាទាំងអស់នេះគឺដោយសារតែការរួមគ្នាធ្វើការជាមួយគ្នាហើយការចូលរួមពីសហគមន៍ផ្ទាល់បាទដែលធ្វើឲ្យសាលារៀនយើងមានថ្ងៃនេះដែលធ្វើឲ្យកុមារក៏ដូចជាសហគមន៍យើងទទួលបានជោគជ័យនៅថ្ងៃនេះគឺគាត់ថ្លែងអំណរគុណមែនទែនតាំងពីអត់មានធនធានមនុស្សតែឥឡូវយើងផលិតធនធានមនុស្សបានច្រើនអញ្ចឹងគឺគាត់មើលឃើញពីមុនគាត់មើលអត់ឃើញទេអំពីគុណតម្លៃនៃការអប់រំប៉ុន្តែសប្តាហ៍ថ្ងៃនេះគឺគាត់ដឹងច្បាស់ថាចំណេះដឹងនេះហើយគឺជាអាវុធដ៏ស័ក្តិសិទ្ធិដើម្បីប្រឆាំងទៅនឹងភាពក្រីក្របាទចំណេះដឹងនេះហើយគឺជាឧបករណ៍ដ៏សំខាន់ដែលធ្វើឲ្យសហគមន៍មានការរីកចម្រើនអញ្ចឹងការថ្លែងអំណរគុណពីសហគមន៍ចំពោះអង្គការ CFC គឺច្រើនមែនទែនគឺពីសហគមន៍មួយទៅសហគមន៍មួយពីសហគមន៍មួយទៅសហគមន៍មួយគឺយើងមានថាគាត់លោតដល់គាត់និយាយថាគាត់មិនដឹងថាចង់និយាយបែបម៉េចបាទដើម្បីបញ្ជាក់នៅការអរគុណដោយអស់ពីចិត្តពីថ្លើមរបស់គាត់នោះគឺមានតែការអរគុណនឹងឯងហើយដូចនៅក្នុងបរិបទ COVID នេះទៀតផ្នែកអាហារូបត្ថម្ភរបស់យើងផ្ដល់ជូនទៅដល់សហគមន៍ដែរចំពោះអ្នកដែលគាត់អត់មានការងារធ្វើនៅក្នុងពេលនេះគឺគាត់សប្បាយចិត្តមែនទែនគឺអាចនិយាយថាជីវិតនៅក្នុងគ្រួសាររបស់គាត់យ៉ាងច្រើនបានរស់រៀននៅក្នុងដំណាក់កាលនៃការឆ្លង COVID-19 នេះគឺដោយសារតែអាហារពីរពេលនេះអាហារពីរពេលនេះដែរបាទខ្ញុំសូមចូលរួមប៉ុណ្ណឹងសូមអរគុណច្រើនដែលបានចែករំលែកទាក់ទងទៅនឹងអ្វីដែលលោកបានទទួលបានដឹងបានឮផ្ទាល់ទាក់ទងទៅនឹងសហគមន៍ក៏ដូចជាអាណាព្យាបាលរបស់សិស្សានុសិស្សដែលបានមានសេចក្តីពេញចិត្តហើយនឹងផ្ញើនៅសេចក្តីសង្ឃឹមក៏ដូចជាមានការដឹងគុណចំពោះកម្មវិធីរបស់ការ CFC បាន
ហើយខ្ញុំសួរ បាទខ្ញុំសូមបន្ថែមបន្តិចបាទនេះបងខ្ញុំសូមបន្ថែមបន្តិចបាទទោះបីជារូបខ្ញុំផ្ទាល់នេះក៏ដូចគ្នាដែរតែបើខ្ញុំពេញចិត្តនឹងធ្វើការងារជាមួយអង្គការ CFC ហ្នឹងណា18ឆ្នាំនេះគឺមិនដែលមានអារម្មណ៍ថានឿយហត់ទេទៅបីការងារពេញម៉ោងមួយសប្តាហ៍ស្ទើរតែ7ថ្ងៃក៏ដោយគឺមិនដែលនឿយហត់ទេដោយសារតែ CFC នេះមិនមែនត្រឹមតែផ្លាស់ប្ដូរផ្នត់គំនិតក៏ដូចជាជីវិតរបស់កុមារទេរួមទាំងខ្ញុំផងដែលខ្ញុំឆ្លងកាត់សម័យសង្គ្រាមសម័យប៉ុលពតបាទអ្វីដែលខ្ញុំជួបប្រទះអ្វីដែលខ្ញុំស្គាល់គឺតែពាក្យស្អប់គឺពាក្យសម្លាប់តែប៉ុណ្ណឹងព្រោះសម័យហ្នឹងគេនិយាយថាបើយើងមិនទៅស្លាប់ទេអ្នកណាដែលទៅស្លាប់គឺគេប្រើទស្សនៈបែបហ្នឹងបាទប៉ុន្តែដោយសារតែ CFC ហ្នឹងឯងដែលថាទាញខ្ញុំបាទទាញខ្ញុំពីភាពងងឹតហ្នឹងឲ្យមកដល់កន្លែងភ្លឺមួយហើយមើលឃើញថាការអប់រំហ្នឹងគឺពិតជាមានតម្លៃហើយបណ្ដុះបណ្ដាលគ្រប់សពគ្រប់បែបយ៉ាងមកដល់ក្រុមខ្ញុំផ្ទាល់រួមទាំងគ្រួសាររបស់ខ្ញុំរួមទាំងបុគ្គលិក CFC ទាំងអស់ដែលយើងមាននៅលើទឹកដីខេត្តសៀមរាបនេះ76នាក់នេះតែបុគ្គលិក CFC ទេរួមទាំងគ្រូ245នាក់បន្ថែមទៀតបាទដែលទទួលបាននៅការបណ្ដុះបណ្ដាលពីអង្គការ Caring for Cambodia នេះបាទសូមអរគុណបានបន្ថែមចំណុចសំខាន់បាទអញ្ចឹងចង់សួរអ្នកគ្រូអ៊ំសកុនធាជាភាសាខ្មែរម្ដងបាទចង់ឲ្យអ្នកគ្រូជួយបង្ហាញឬក៏បញ្ចេញពីអារម្មណ៍ផ្ទាល់នៅពេលដែលបានទៅចុះទៅឃើញចុះទៅជួយចុះទៅជួបជានៅ CFC នៅដីខេត្តសៀមរាបដែលបាននឹងកំពុងធ្វើកម្មទៅអ្នកគ្រូមានអារម្មណ៍មានការរំភើបក្នុងចិត្តយ៉ាងម៉េចដែរជួយចែករំលែកពីអារម្មណ៍ចាពេលខ្ញុំដើរទៅស្រុកខ្មែរពីមុនជួយ CFC ណាពី3ដងហើយថែមទៀតខ្ញុំនៅស្រុកខ្មែរ95ទៅដល់96អញ្ចឹងខ្ញុំស្គាល់ស្រុកខ្មែរហើយដឹងតែខ្ញុំមកពេលខ្មែរក្រហមមកខ្ញុំចេញពីស្រុកខ្មែរមកនៅអាមេរិកអញ្ចឹងទៅភាសាខ្ញុំពិបាកដែរនិងខ្ញុំស្គាល់តែខ្មែរចេះពេលដែលខ្មែរក្រហមណាចាំរឿងខ្មែរក្រហមច្រើនណាស់អញ្ចឹងទៅពេលខ្ញុំបានទៅស្រុកខ្មែរខ្ញុំចង់ឲ្យកូនខ្ញុំទៅស្គាល់ស្រុកខ្មែរហេតុអ្វីវានៅអញ្ចឹងហេតុអ្វីខ្ញុំមកនៅស្រុកអាមេរិកអញ្ចឹងទៅពេលខ្ញុំ volunteer trip ជាមួយ CFC នៅស្រីទៅ volunteer CFC ទៅស្រុកខ្មែរខ្ញុំដឹងថាអានេះ organization CFC ហ្នឹងវាថារឿង about caring ហ្នឹងព្រោះយើងអស់គ្នាខ្ញុំនិយាយថាមុនណាវា volunteer យើងអត់មានមានបានលុយអីទេខ្ញុំទៅជួយស្រុកខ្មែរអ្វីដែលយើងជួយបានអញ្ចឹងទៅជួយបន្តិចក៏ម៉ោងបានជួយច្រើនក៏ម៉ោងបានដែរពេលខ្ញុំទៅ CFC មុនសាលាវាដូចសាលាខ្មែរនៅមិននៅក្នុងភ្នំពេញទេនៅសាលានៅក្រៅនៅខេត្តអីវាអត់មានច្រើនណាអត់មានអង្គុយវាមានដីមានអីវាអត់ស្អាតអត់មានរូបនៅលើអញ្ចាំងអីទេពេលតែខ្ញុំចេះទៅ10ឆ្នាំហើយខ្ញុំថាមិញឃើញច្រើនវា improvement ឃើញ improvement កន្លែងទេ improvement មនុស្សហ្នឹងវាមានគេថាសើចវាមាន giggle វាហ៊ានណាវាហ៊ានមកជួបខ្ញុំមកសួររឿងខ្ញុំហើយដើម្បីខ្ញុំខ្មែរអត់ចេះនិយាយខ្មែរស្រួលបួលកូនសិស្សហ្នឹងវាហ៊ានហ្មង it's a confidence building តែថា welcoming volunteer ហើយអ្នកសម្រាប់ CFC ហ្នឹងបង្រៀនកូនសិស្សឲ្យត្រូវមានក្លាហាន so having the bravery to speak to people ម៉ែយើងដឹងតែពេលក្មេងមិនទាន់ស្គាល់មនុស្សចូលសាលាអត់ហ៊ានទៅជិតគេគ្រាន់តែមើលតិចតួចមើលពីឆ្ងាយពេលខ្ញុំទៅឥឡូវមិនតែខ្ញុំទេអ្នក volunteer ទៅកូនសិស្សទាំងអស់គ្នាគ្រូស៊ូទាំងអស់ស្វាគមន៍មនុស្សមកចូលសាលាឲ្យព្រោះឲ្យស្គាល់គេណាអញ្ចឹងទៅពេលខ្ញុំទៅពីមុនអត់វាមានអត់មានច្រើនឥឡូវទៅម្ដងខ្ញុំឃើញ improvement ខ្ញុំឃើញមានមនុស្សមានសើចមានសាលាមានអ្វីមានច្រើនមាន computer មានសភៅពីមុនខ្ញុំទៅសាលាណាមួយហើយបាក់កង់វាមានអត់មានទឹក
ទឹកនឹងមិនដើរមិនស្រួលបួលផងវាទឹកវា pump នឹងវាមិនដើរវាកូនសិស្សអត់មានថាពិបាក pump ទឹកមកចេញពីដីឥឡូវយើងទៅសាលាទាំងអស់ទឹកនឹងវាថាឲ្យជួយមកមិនតាសាលាទេជួយភូមិទាំងអស់ Yeah, the whole village benefits from the water pump that the school has. So to answer your question, I'm happy the caring for Cambodia has affected the village, and also I see changes every year. Every year I visit, I see changes, improvement, and there are more improvements to be done. And then, as I heard before, the Ministry of Education wants more CFC help to support other schools. But at this time, we only can support what we can handle. So if that's right, Savy, right? Bong Savy, chẳng hạn. បាទសូមអរគុណអ្នកគ្រូអ៊ុំសុគន្ធធាបាទដែលខំប្រឹងប្រែងនិយាយភាសាខ្មែរយ៉ាងក្បោះក្បាយពីនេះជាបាទជាសារមួយជាភាសាខ្មែរដ៏មានសារសំខាន់ណាស់អ្នកគ្រូអ៊ុំសុគន្ធធាបាទហើយខ្ញុំយកឱកាសនេះដើម្បីចង់សួរលោកសាវីបន្តិចប៉ុន្តែខ្ញុំចង់សួរជាភាសាអង់គ្លេស Mr. Savy, could you tell our audience if they want to go there for like an internship volunteer opportunity, so what criteria, what the procedure they're gonna go through? Could you please tell us? Oh, you're mute. Okay, there you go. Yeah. I think like at Caring for Cambodia School, we have a lot of work and we are not needing a lot of volunteer. So you can be the English volunteer because we have ESL program, and also you can be a guest speaker. I speak to all of our children, encourage them to learn more and provide some more information, especially share the experience that all of you have in the state or somewhere all around the world to all of the children. They are very smart, but feel like they are needing a lot of more information from outside the world. And a lot of more projects as well, right? You know, and strengthen the infrastructure that make the school to be a safe place, and also improve a life skill program, biology garden, and with a lot, all of those projects is quite important for all of our children learning. You know, to do the project, it doesn't mean it's separated from the children education. And they learn in the class, but the practice or implementing outside the class. But all of that project definitely related to the subject in the classroom. Yeah, thank you so much, Mr. Savy. So we have another. We would like to take this opportunity in order to showcase. So I would like to offline and we start the video. Hello, Chatsworth International School. Jamie Emilio here, speaking to you from my home in Austin, Texas in the US. I wanted to take a moment and thank you for being a part of the CFC family for over a decade. I remember visiting that school when I lived in Singapore quite some time ago. It's been challenging times for us, for our students and our schools and teachers. We've been closed since early March, and our teachers and parents, just like us, have had to adapt to learning in different ways. We're trying to do online learning via our phone. Some teachers, a few parents have computers, but for the most part, we've been handing out
hard packets of homework, and things are getting done. Students are actually helping parents to read as they learn. So it's more important now than ever before that the families and the students and teachers in those communities in Cambodia know that we are there for them. It's a tough time right now to be able to try and raise funds and raise awareness when we are all having very tough times. So I appreciate you just taking a moment to think outside of what's happening in your world and about those kids that we have in Cambodia that continue to need our support. They will hopefully go back to school soon. They will eat their 2 meals a day and brush their teeth, wash their hands with clean drinking water. We want to make sure that that continues, and we can do that with your support. So again, I thank you on behalf of the over 6,800 students that we have this year. Akun. Sokunthea ក៏ទៅអូគាត់នៅទីកន្លែងនេះបាទអូខេខ្ញុំស្វាគមន៍មកដល់ជុំគ្នាសាជាថ្មីបាទអញ្ចឹងភាសាមួយដ៏មានសារៈសំខាន់ណាស់ពីអ្នកស្រីប្រធានហើយទោះបីជាសារនោះជាភាសាអង់គ្លេសអញ្ចឹងខ្ញុំសូមអញ្ជើញលោកសាវីជួយសង្ខេបខ្លីទាក់ទងសាររបស់អ្នកស្រីប្រធានហើយអ្នកស្រីមានការបញ្ជាក់សូមពីលោកសាវីបាទអរគុណបាទនឹងចំពោះអ្នកស្រីអគ្គនាយិកាជេមីមលីយ៉ូហ្នឹងគឺគាត់ជាមនុស្សដែលមានសន្តានចិត្តល្អមែនទែនដែលខ្ញុំមិនធ្លាប់បានជួបពីមុនមកទេបាទគឺគាត់ចក្ខុវិស័យរបស់គាត់គឺគាត់ផ្ដោតខ្លាំងណាស់ទៅលើវិស័យអប់រំពីព្រោះគាត់ជឿជាក់ខ្លាំងមែនទែនថាមានតែវិស័យអប់រំនេះឯងដែលអាចធ្វើការឲ្យដែលអាចធ្វើឲ្យមានការផ្លាស់ប្ដូរបាទក៏ដូចជាមានការអភិវឌ្ឍទៅមុខបានអញ្ចឹងមិនត្រឹមតែគាត់ទេរហូតទៅដល់គ្រួសារស្វាមីរបស់គាត់កូនរបស់គាត់ទាំងអស់គឺចូលរួមយ៉ាងសកម្មបាទនៅក្នុងការជួយទៅដល់អង្គការ Caring for Cambodia ហើយគាត់បានចំណាយមូលនិធិច្រើនណាស់ជាមូលនិធិផ្ទាល់ខ្លួនរបស់គាត់ដើម្បីសាងសង់ជាអគារសិក្សាហើយតាមពិតទៅគឺជីវិតរបស់គាត់គឺជាជីវិតមួយដែលអាចនិយាយបានថាមិនចាំបាច់ធ្វើអីទេព្រោះគាត់ជាគ្រួសារអ្នកមានស្រុកស្ដំម្នាក់អញ្ចឹងគាត់អត់ចាំបាច់ត្រូវធ្វើអីជីវិតគាត់គឺស្រួលប៉ុន្តែគាត់មិនសុខចិត្តនៅស្រួលបែបហ្នឹងទេហើយគាត់ធ្វើការពេញម៉ោងដោយគ្មានបានកម្រៃឬក៏ប្រាក់ខែពីអង្គការ Caring for Cambodia ហ្នឹងគឺអត់ទេពួកគាត់គឺជា volunteer ពេញម៉ោងតែម្ដងដែលធ្វើការជាមួយនឹង CFC ទាំងក្នុងប្រទេសទាំងក្រៅប្រទេសហើយគាត់ក៏បានធ្វើដំណើរត្រឡប់ទៅត្រឡប់មករវាងកម្ពុជានិងអាមេរិកនឹងក៏ច្រើនដងផងដែរក្នុងមួយឆ្នាំមួយដងឬក៏2ដងដែរដែលគាត់ត្រូវត្រឡប់ទៅត្រឡប់មកហើយរៀងរាល់សប្តាហ៍គឺតែងតែប្រជុំជាមួយពួកក្រុមការងារដែលនៅក្នុងខេត្តសៀមរាបនេះរៀងរាល់សប្តាហ៍ដែលយើងហៅថា Global Call ណាគឺប្រជុំដើម្បីយើងធ្វើការអាប់ដេតព័ត៌មានហើយនឹងមានបញ្ហាផ្សេងៗជួយរកដំណោះស្រាយរួមគ្នាទៅវិញទៅមកគឺយើងអាចនិយាយបានថាគាត់ជាគ្រួសារគំរូមួយបាទដែលគាត់ជាចង់និយាយថាមិនមែនជាជនជាតិកម្ពុជាមិនមែនជាជនជាតិខ្មែររបស់យើងទេប៉ុន្តែគាត់ស្រឡាញ់កម្ពុជាខ្លាំងគឺដោយសារតែប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាយើងគឺជាប្រទេសមួយដែលមានវប្បធម៌សម្បូរបែបហើយក្រោយមកក៏ខ្ទេចខ្ទាំដោយសារតែសង្គ្រាមនេះអញ្ចឹងគាត់ស្ដាយនៅមរតកវប្បធម៌របស់ខ្មែរនៅភាពរីកចម្រើនរបស់ខ្មែរមុនសម័យសង្គ្រាមអញ្ចឹងហើយគាត់ជឿជាក់ថាធ្វើការ
អភិវឌ្ឍលើវិស័យអប់រំនេះនឹងអាចផ្លាស់ប្ដូរហើយនឹងអាចនាំឲ្យប្រទេសយើងឈានទៅដល់ការចម្រើនរុងរឿងមួយបានក្នុងពេលអនាគត បាទសូមអរគុណដែលបានជួយ elaborate យ៉ាងស្បាយទាក់ទងទៅនឹងសារក៏ដូចជាប្រវត្តិខ្លះរបស់អ្នកស្រីប្រធានអញ្ចឹងខ្ញុំចង់យកឱកាសនេះក្រុមអញ្ជើញលោកសាវីដើម្បីមានអីសារអីដើម្បីពៀវនាវទៅដល់ខ្មែរយើងនៅក្នុងនិងក្រៅប្រទេសយើងនៅពេលដែលឃើញសាសគេស្រាំក្នុងការជួយជនជាតិខ្មែរយើងដល់កំសត់ប៉ុន្តែយើងក៏ធ្លាប់មានវប្បធម៌អរិយធម៌ដ៏ផូរផង់ដ៏អស្ចារ្យដែលទៅពេលដែលយើងកសាងប្រាសាទអង្គរវត្តបានមិនទាន់មានចិត្តសាសនាគេអាចធ្វើអ្វីដូចយើងបានទេអញ្ចឹងហើយបាននេះជាមោទនភាពរបស់ខ្មែរយើងប៉ុន្តែឥឡូវនេះគឺជាដំណាក់កាលមួយដែលយើងបាននឹងកំពុងបន្តងើបអភិវឌ្ឍប្រទេសជាតិជាពិសេសក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សអញ្ចឹងខ្ញុំចង់យកឱកាសនេះអញ្ជើញលោកសាវីមានអីជាសារក៏ដូចជាការអំពាវនាវទៅដល់ខ្មែរយើងដែលបានមានឱកាសរស់នៅក្រៅប្រទេសឲ្យពួកគាត់មានការចូលរួមយ៉ាងម៉េចដែរជាពិសេសខ្មែរយើងនៅសហគមន៍ខ្មែរនៅក្រុងឡុងពីប្រទេសបញ្ញាលោកសាវីបាទអរគុណច្រើនបាទអញ្ចឹងខ្ញុំសូមឆ្លៀតឱកាសនេះថ្លែងអំណរគុណចំពោះលោកយាយលោកតាពូមីងបងប្អូនដែលរស់នៅទីក្រុង Long Beach ក៏ដូចជាកន្លែងផ្សេងនៅជុំវិញពិភពលោកនេះហើយដូចលោកយាយលោកតាបានដឹងស្រាប់ហើយថានៅក្នុងស្រុកខ្មែរយើងនេះគឺយើងត្រូវការជំនួយច្រើនណាស់ជាពិសេសខ្ញុំក៏យល់ដែរថាលោកស្រីលោកយាយលោកតាដែលបានមានឱកាសទៅនៅក្រៅប្រទេសគឺមានឱកាសរៀនសូត្របានច្រើនគឺពោពេញទៅដោយចំណេះដឹងបទពិសោធន៍ហើយក៏មានការយល់ដឹងច្រើនអំពីពិភពលោករបស់ជាងនេះអញ្ចឹងនៅក្នុងពេលបច្ចុប្បន្ននេះប្រទេសកម្ពុជាយើងក៏ត្រូវការជួយជ្រោមជ្រែងពីលោកយាយលោកតាបងប្អូនមីងមាទាំងអស់ដែលនៅក្រៅប្រទេសហ្នឹងគឺច្រើនមែនទែនដែលយើងត្រូវការជួយទាំងស្មារតីទាំងចំណេះដឹងបាទទាំងពេលវេលាបាទដែលគឺពិតជាមានតម្លៃដែលបងប្អូនអាចឆ្លៀតឱកាសមកជួយនៅប្រទេសរបស់យើងអញ្ចឹងគឺយើងដឹងហើយថាប្រទេសខ្មែររបស់យើងគឺជនជាតិខ្មែររបស់យើងវប្បធម៌របស់យើងគឺយើងមានវប្បធម៌នៅក្នុងការជួយគ្នាទៅវិញទៅមកបើសិនជាគ្មានវប្បធម៌នៅក្នុងការជួយគ្នាទៅវិញទៅមកទេគឺយើងអាចមានប្រាសាទអង្គរវត្តនិងប្រាសាទដទៃទៀតដែលជាអត្តសញ្ញាណជាតិរបស់យើងនៅក្នុងពិភពលោកនេះហើយពង្រីកសក្តានុពលនេះមកដល់ពិភពលោកនៅក្នុងពេលបច្ចុប្បន្ននេះទេខ្ញុំសង្ឃឹមថាបងប្អូនពូមីលោកយាយលោកតាទាំងអស់នឹងចំណាយពេលវេលាបាទហើយនឹងចំណេះដឹងអាចត្រឡប់មកជួយស្រុករបស់យើងវិញបាទហើយខ្ញុំសូមអរគុណពេលនេះបាទសូមអរគុណអំពីយើងហើយយើងដែលមានឱកាសបានរស់នៅក្រៅប្រទេសជាពិសេសហើយយើងនៅខ្មែរនៅទីក្រុង Long Beach ដែលជាសហគមន៍មួយដែលធំជាងគេក្រៅពីស្រុកខ្មែរហើយបើសិនខ្ញុំមានឱកាសបានទៅស្រុកខ្មែរខ្ញុំមានផែនការហ្នឹងទៅខ្ញុំនឹងទៅលេងដើម្បីទៅផ្សាយផ្ទាល់ពីសាលារបស់ CFC មកកាន់សហរដ្ឋអាមេរិកម្ដងបាទអញ្ចឹងI would like to invite Miss Om so you have any message for you would like to call for our Khmer community outside Cambodia in order to do whatever they can in order to help our CFC that is have been doing very invaluable job for our bamboo shoot of the nation so please Miss Om thank you so much again for inviting me. I apologize for the extra sound. I believe that education, because education has brought to me where I am, and in Khmer, education is the way to bring the country moving forward from the war. So to support an organization that there are many organizations to support, but bear in mind that the education, the fruit of the education is a lasting one. So when you support in education, the children grows and the children produce something and they share with the nation. So it's like a fruiting that keep giving. So when you're supporting education, you can keep the country moving forward. And for the people living in Long Beach or in the US, there are ways that you can support in Cambodia. But to think about education, first by visiting CFC, first by contacting the organization here, CFC, to find out more. But I hope that this small program can kind of introduce CFC to the various, not just Khmer, but other people who aren't familiar with CFC, because there are many organizations in Cambodia. And I want to
to be a part of sharing the information with you about CFC. បាទជាថ្មីម្ដងទៀតសូមអរគុណលោក Savy អង្គក៏ដូចជាអ្នកគ្រូអ៊ុំសុគន្ធាដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលមកក្នុងកម្មវិធីរបស់យើងដើម្បីចែកចាយព័ត៌មានទាក់ទងទៅនឹងអង្គការ Caring for Cambodia CFC ហើយសូមអរគុណចំពោះប្រិយមិត្តដែលបាននឹងកំពុងតាមដានកម្មវិធីរបស់យើងហើយយើងសង្ឃឹមថាអស់លោកអ្នកនឹងចូលរួមគ្រប់គ្រងតាំងពីកម្លាំងកាយកម្លាំងចិត្តឬក៏ធនធានថវិកាតាមអ្វីដែលយើងអាចធ្វើទៅបានដើម្បីរួមគ្នាគេហៅថាម្ដាយម្ជើងដូចជាសត្វកកឌាឬក៏សត្វឃ្មុំអញ្ចឹងបើកាលណាយើងរួមគ្នាយើងអាចធ្វើអ្វីឲ្យវាមាន impact កាន់ច្រើនកាន់ធំជាពិសេសចំពោះគេហៅថាទំពាំងស្នងឫស្សីរបស់យើងដែលជាកូនចៅដែលជាអ្នកបន្តវេនសកលក្រោយបាទអញ្ចឹងកម្មវិធីរបស់យើងបានមកដល់ទីបញ្ចប់សូមអរគុណសូមជម្រាបលាបាទអរគុណ thank you bye bye